រឿងដើរខ្សែលើមានបុរសពីរនាក់ធ្លាប់រួមដំណើរទៅណាមកណាជាមួយគ្នាច្រើនដងណាស់មកហើយតែទោះជាយ៉ាងណាក៏នៅតែមិនទាន់អាចសន្និដ្ឋានបានថាគេទាំងពីរនាក់នោះជាកល្យាណមិត្តនឹងគ្នាអ្វីដែរថ្ងៃមួយពេលពួកគេទាំងពីរកំពុងធ្វើដំណើរទៅភូមិមួយបុរសទី1ក៏រើសបានពូថៅមួយហើយគេក៏និយាយមកកាន់បុរសទី2ថាខ្ញុំរើសបានពូថៅមួយសម្លាញ់ឮដូច្នេះបុរសទី2ក៏ប្រកែកថាសម្លាញ់ឯងគួរនិយាយថាយើងរើសបានពូថៅទើបវាត្រឹមត្រូវបន្ទាប់មកអ្នកទាំងពីរក៏បន្តដំណើរទៅមុខទៀតក្រោយពីនោះមិនយូរប៉ុន្មានស្រាប់តែមានបុរសម្នាក់មកអះអាងថាពូថៅនោះជារបស់ខ្លួនហើយចោទបុរសទាំងពីរនោះថាជាចោរលួចពូថៅបុរសទី1ក៏លាន់មាត់ទៅកាន់មិត្តរបស់ខ្លួនវិញថាអញសម្លាញ់សយធំហើយយើងភ្លាមនោះបុរសទី2ក៏ប្រកែកថាកុំនិយាយថាយើងអញ្ចឹងវាមិនត្រូវទេឯងគួរតែប្រើពាក្យថាសយធំហើយអញទើបវាត្រឹមត្រូវរឿងនេះផ្ដល់អត្ថន័យសេចក្តីថាបើមិនចេះចែករំលែកលាភសក្ការៈឲ្យអ្នកដទៃទេសូមកុំរំពឹងឲ្យគេមកជួយរំលែកទុក្ខពីខ្លួនធ្វើអ្វី